ngày nay nhưng mà vậy rương nè đại quạt miền vì nhiên không ai pro một đề chỉ mùi hai nâng đầm nọ sài ai bong ôn do từ phơi được luôn ai bàn tay mền miền này thay nè ở kia ai praสมรรถភាព được luôn ai phơi bàn từng ở thì rương khác thử pưng kêu rương khác cứ nè ở kia mình chăm bạch pưng kêu thì ai mua là hai đại việt cả láng cứ vì miền xem kia nhom nâng lược do mua là hai buồn đại là xa chụp chuyện kia do mình giờ bong ôn sẽ đạp hai đầm nọ sài có vì miền khó kia đây buồn nó cứ vì miền đầm nọ sài xem kia từng ở mua là hai tí môi đại nẹt ở kia ai chụp à rương nắng cứ chôn cá đại xa tại dương trơm bờ kề bà sinh về dương trơm bờ hái kê pra vì nhìn màu pro màu biệt biên dương màu ốc lộc dương à khá vì máu vì sờ lạnh dương phóng vì thưa tục dương phóng chẳng anh nắng cứ chỉ ở vây đã ai phơi nẹt ở kia chụp à hai ca miền phụ nắng vì một đây chỉ mùi vậy ai mua là hai mùi tiết cứ ai đại xa tái ở dương này ở miền trơm bờ bao nẹt này bàn tay dương từ rô cru ở cái phơi cách ní cách nụแต่ตัวมวยเพลมุนนะกุมกลายนี้ยังบ่เสียนึกนงวงวิจอยบองโอนสดับติดจ้ะแม้มีในทางครูได้ก็เรียนมุนนะกุมหนึ่งอ๋อสแต่มีนวิจัยโดยគ្នាแต่ครูคละยังแต่รอเก๋ช่วยยังเกิดเฟอเอายังบานละอมีนสไลสู่สไลแต่ครูคละแต่รอกอดพระเอาไว้ได้มันละอดับใบเฟอขนมกัดบอกกอดหนึ่งจังเต้เนี่ยต่อគ្នាเอาเกิดเฟอให้วิเตอร์จีมีนเอาไว้ปะปุวิญญาณปุไอ้นั่งมาตามยังตัวไปจังกลายนี้บองโอนก็จะนำมือในครัวไอ้ไอ้กลมไม่ท่าเอาแต่ครูเรียนมุนกุ้มสดแต่เฟอไอ้เนี่ยออกเนี่ยมีนปัญหาแม่เนี่ยครูเกล้อเกได้เฟอยังจูบเรื่องต่างๆนั่นทีแต่บักครูคลายังเมินในตะเตยังเมินดังไหนจังตัวแต่ละตะพอยใจมากบางเนี่ยออกเนี่ยอาจดังแต่ครูนั่งอย่างไรให้วิธีดอกสายสมัยอามูละให้ปีมบันเม้นคือตัวแต่เนี่ยออกเนี่ยอาจดาโรครูนาได้กดมีนสมาธิเพียบขนมกาประสาทขนมกาดอกมุนกุ้มนั่งจังเวงอันนั้นบานบองโอนเล่นจูบอาปัญหาวิญญาณขโมยปลอมดีจมูกนั่งให้บ่อซัวยมทาครูนาคลางครูนาปะไก่อันนั้นคือเปิงเรือสมาธิเพียบบ่เนี่ยต้องออกเนี่ยขนมกาดอกสายนั่งผู้ยมอดอาจตื่นนายนวมตื่นปราบเท้าเนี่ยนี่เจเนี่ยนุ่มเจ้าบ้านเนี่ยอันนั้นวิปากปอลเกให้จำนวนมวยนี่คือบองโอนเถยแต่เปิงเกมันอาจดอกสายครูนายบ้านนี่ให้จำนวนมูลให้ตีปีได้นอมมายังมีนวิญญาณขโมยปลอมดีจมูกนั่งจนการโดยซาแต่เนี่ยออกเนี่ยดาวเล่งตื่นกระไรเซ็งเปเลยยังตื้อจนก็จอมมาเปเลยเรียใส่ยังเวียดดักให้ปูนั่งเวียดเนยอะไรนั่งเวียดเคยยังเราเป็นจังเวียมอสงอมในขนมครัวให้เปเลยยังตลอดมาเตี้ยไว้เวียดตามมาเปเลยโจดอกขนมเตี้ยคือจีเนียงเตี้ยเธอไอเวียดกาที่เวียดชีเยี่ยมออกหลอกเป็นในขนมเตี้ยนั่นจนก็เวียมาเดจมวยยังจนก็เวียดเดจมวยนังบองโอนบองยังได้จีใส่ด้วยนี้ก็มีอะไรให้วิธีดอกสายอันนี้คือตัวแต่บองโอนไอเตอร์ครูได้เกเรียนมูลวิจัยหรือมวยกอบซ่องกับบ้านnàyเรียนมุนวิจัยสดามนั้นเอาปูกอดเฟอร์เจกับท่าหรือมวยกอดใส่จะเกยเอาเนี่ยต้องออกเนี่ยจะมาเปะแบบเปะให้บัดอันนั้นคือเตยอันมีปัญหาทีแต่แบบเปะให้มันบัดคือตกมีปัญหาเลยด้ามคือเนี่ยต้องออกเนี่ยตโรครูคอหรือมวยกอดซ่องคอยคือบ้านในทางเนี่ยได้ชี้ยิ้มช่วยเนี่ยต้องออกเนี่ยนั้นก็เรียนมุนวิจัยช่วยทีให้ดำนอสไลมวยเตี้ยสมัยอามูลให้ตีปีคือเนี่ยต้องออกเนี่ยอาจปราศนัยกับใบบอกครูใบดะตามครูหรือมวยก็ยอมมาเปะถอยเจ็บเตาอันนั้นคือจีวิธีแต่อาจการเปียครูนประชังจมูกหนึ่งกับผู้วิญญาณผู้ขมาวหนึ่งบานให้อะไรนี้ยมจังวิจัยแถวบองโอนไหนเรื่องเนี่ยต่อគ្នាទៅជាវពីណាពីណីមកឬមួយក៏ទៅបានពីណាខ្ញុំអត់ដឹងទេពេលដែលយកមកប្រើត្រូវសង្កេតមើលលទ្ធផលមិនមែនមានន័យថាខ្ញុំនិយាយអ្នកទាំងអស់គ្នាធ្វើតាមហ្នឹងដល់ពេលមានបញ្ហាមកបន្ទោសខ្ញុំអ្នកខ្លះគាត់យករបស់មិនសុទ្ធយកមកជាវឲ្យប្រើវាអត់មានប្រសិទ្ធភាពទេតែអ្នកខ្លះទៀតមិនធម្មតាយកឲ្យមិនសុទ្ធទេគាត់យកទៅធ្វើកិច្ចខុសរបស់ហ្នឹងវាទៅជាមានព្រាយកាន់ទៅវិញដល់ពេលយើងយកមកពាក់វាទៅជាមានបញ្ហាលើសមុនទៅទៀតដូចម្សិលមិញនេះមានអ្នកណាគេទេឆាតមកខ្ញុំទៅជាវស្នែងកបីបកធ្លុះធ្វើខ្សែដៃពីគេយកមកពាក់ឲ្យវាទៅជាជួបរឿងមិនល្អរឿងអពមង្គលទៅវិញអានេះខ្ញុំអត់ហ៊ានថាមិនទេប៉ុន្តែអ្វីក៏ដោយអ្នកទាំងអស់គ្នាធ្វើបើលទ្ធផលចេញមកល្អអាហ្នឹងគឺអ្នកទាំងអស់គ្នាធ្វើត្រូវហើយតែបើលទ្ធផលចេញមកខុសអាហ្នឹងគឺបានន័យថាវាអាចមានបញ្ហាជាមួយនឹងអ្នកដែលជួយអ្នកទាំងអស់គ្នាហ្នឹងហើយចំពោះមូលហេតុទី3គឺអាចដោយសារតែអ្នកទាំងអស់គ្នាហ្នឹងឬមួយក៏ជួនកាលសាច់ញាតិបងប្អូនយើងយករបស់ដែលមានវិញ្ញាណខ្មោចយកមកទុកក្នុងផ្ទះរបស់ហ្នឹងអាចជារបស់មកទឹកឬមួយក៏ប្រភេទរបស់ផ្លូវមុនគមរបស់ផ្លូវមុនគមវាតែងតែមានពពួកវិញ្ញាណពួកអីសង្ងំនៅក្នុងហ្នឹងហើយរបស់ខ្លះគឺវាអញ្ចឹងពេលដែលយើងអត់ដឹងហើយយើងយកវាចូលមកក្នុងផ្ទះវាចាប់ផ្ដើមចេញមកអុកឡុកធ្វើទុកបើសិនជាចំពពួកខ្មោចប្រុសដែលសង្ងំនៅក្នុងហ្នឹងគឺវាចាប់ផ្ដើមចេញមកវាបៀតបៀនដូចខ្ញុំនិយាយចឹង
វាមកដេកជាមួយយើងវាមកដេកជាមួយនឹងអ្នកនៅក្នុងផ្ទះអ្នកនេះអ្នកនោះដែលជាស្ត្រីចឹងទៅហើយវិធីដោះស្រាយអាហ្នឹងអត់ពិបាកទេគឺបងប្អូនធ្វើបានដោយខ្លួនឯងអ្នកទាំងអស់គ្នាសាករនឹកមើលថាតើអាហេតុការដែលមានពួកវិញ្ញាណនឹងមកអុកលុកវាកើតឡើងពីពេលណាបើសិនជាក្នុងកំឡុងពេលហ្នឹងហើយយើងបានយករបស់អីចូលគឺយើងអាចសាកល្បងយករបស់ហ្នឹងចេញពីក្នុងផ្ទះយកទៅទុកនៅឆ្ងាយពីផ្ទះនៅកន្លែងខាងក្រៅសិនទៅបើយើងយកចេញហើយបាត់ពួកវាគឺបានន័យថាអាហ្នឹងជាសបុកហើយជាសបុករបស់ពួកអស់ហ្នឹងអញ្ចឹងយើងមិនចាំបាច់យកមកវិញទេយកទៅបោះចោលឬមួយក៏យកទៅណាឲ្យឆ្ងាយតែម្ដងកុំឲ្យវាត្រឡប់មកវិញទៀតហើយចំពោះមូលហេតុចុងក្រោយដែលអាសាជួបគឺពេលខ្លះមកពីយើងទៅស្នាក់នៅចំអាកន្លែងដែលមានពពួកវិញ្ញាណហ្នឹងវានៅនឹងស្រាប់ជួនកាលបន្ទប់ជួលជួនកាលផ្ទះជួលឬមួយក៏កន្លែងណាដែលមានពួកហ្នឹងវានៅនឹងស្រាប់យើងអត់ដឹងយើងចូលទៅយើងគេងនៅហ្នឹងគឺចេះតែមានពួកហ្នឹងវាមកដេកជាមួយប៉ុន្តែបើសិនជាយើងគេងនៅកន្លែងផ្សេងអត់មានពួកវាទេឲ្យតែពេលណាមកគេងនៅកន្លែងហ្នឹងគឺមិនថាតែយើងទេជួនកាលមិត្តភ័ក្តិមួយក៏ជួនកាលបងប្អូនយើងដែលជាស្ត្រីហ្នឹងមកគេងហ្នឹងវាមកដេកជាមួយវាមិនណែបដិតវាមកអីណាអញ្ចឹងអាហ្នឹងដំណោះស្រាយគឺមានតែបងប្អូនរើចេញពីកន្លែងហ្នឹងបើទៅជួលផ្ទះមួយក៏ជួលបន្ទប់នឹងស្នាក់នៅគឺតើតែអ្នកនរគ្នារើអីវ៉ាន់ចេញទៅនៅកន្លែងផ្សេងហ្នឹងឯងវាអត់មានអីជាដំណោះស្រាយក្រៅពីហ្នឹងឯងដំណោះស្រាយវាអាចមានគឺតើតែអញ្ជើញគ្រូឲ្យគេមកខាពួកហ្នឹងយកចេញយកទៅកន្លែងផ្សេងអញ្ចឹងទៅអាហ្នឹងមិនអាចដោះស្រាយបានប៉ុន្តែអានេះមិនមែនជារឿងដែលអ្នកទាំងអស់គ្នាគួរធ្វើទេព្រោះត្រឹមផ្ទះជួលបន្ទប់ជួលយកល្អយើងរើចេញទៅកុំនៅនឹងទៀតហើយចំណុចចុងក្រោយដែលខ្ញុំចង់ផ្ដាំផ្ញើអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងពពួកវិញ្ញាណទាំងអស់ហ្នឹងច្រើនតែពួកវិញ្ញាណនរណាថាដែលគ្មានបុណ្យពួកហ្នឹងវាអត់ទៅចាប់ជាតិចាប់កំណើតបានទេអញ្ចឹងនៅពេលណាដែលបងប្អូនជួបអាហេតុការពួកអស់ហ្នឹងវាមកដេកជាមួយវាមកបៀតបៀនយើងបងប្អូនអាសាព្យាយាមធ្វើបុណ្យដាក់បាតទៅវត្តឧទ្ទិសឲ្យម្ចាស់កម្មពីរបស់យើងឬមួយក៏យើងឧទ្ទិសឲ្យអាពួកអស់ហ្នឹងចំតែម្ដងទៅពេលណាដែលយើងអាសាធ្វើអញ្ចឹងអាហ្នឹងក៏ជាបុណ្យមួយរបស់យើងហើយក៏ជាការជួយសង្គ្រោះពួកវាដែរកុំឲ្យវានៅរងកម្មរបៀបហ្នឹងទៀតពេលដែលយើងប្រើរបស់ខ្ញុំលើកឧទាហរណ៍ពេលដែលយើងប្រើរបស់ការពារខ្លួនពួកវាអត់អាចមកក្បែរអ្នកទាំងអស់គ្នាបានទេវាអត់អាចមកបៀតបៀនវាមិនអាចមកដេកជាមួយនឹងយើងបានទៀតទេប៉ុន្តែយើងត្រូវមានចិត្តមេត្តាមួយគឺធ្វើបុណ្យផ្សាយឲ្យពួកវាវិញឲ្យពួកវាអនុមោទនាហើយបើសិនជាពួកវាទទួលយកអាហ្នឹងគឺអ្នកទាំងអស់គ្នាដូចជួយសង្គ្រោះអ្វីដែលកំពុងរងទុក្ខហ្នឹងឲ្យពួកវាចេញពីយើងទៅអញ្ចឹងអានេះយើងមិនមែនធ្វើបាបវាទេប៉ុន្តែយើងការពារខ្លួនផងយើងជួយពួកវាផងអញ្ចឹងអ្វីដែលខ្ញុំនិយាយនៅក្នុងវីដេអូនេះបងប្អូនអាចយកទៅធ្វើដោយខ្លួនឯងបានប៉ុន្តែគាត់ថារឿងខ្លះយើងត្រូវតែពឹងគេតែមុននឹងពឹងហ្នឹងដូចខ្ញុំនិយាយអញ្ចឹងមើលឲ្យស្រួលបួលស្វែងយល់ពិចារណាឲ្យបានច្បាស់ប្រយ័ត្នពឹងខុសគឺរឿងតូចទៅជាធំទៅវិញ